บาดสุดสดปุกไม้บองปอนออกเนี้บาดสุดสดเสียสานุเสถึงออกเนี้ทั้งไงนี้นักเรียนวิทย์โอบรรทออทิศวิทย์โอเจ้าหนี้ยีบเปี่ยโสดอยหรือสัตว์สับหนึ่งเปี่ยท่าเรียบจังเปี่ยโสดอยหรือสัตว์สับหนึ่งเปี่ยท่าเรียบยังอาจเสียบานใบใบตีมุ้ยยังเสียโรดัสระอีหนึ่งบ่อนี้ยังอันท่าเรียบទី2យើងអាចទៅសេរោដាក់ស្រីនឹងបអរោដាក់ស្រីនឹងពណទុនខិតនេះយើងអានថារៀបទី3យើងអាចទៅសេរោដាក់ស្រីធំរោដាក់ស្រីនឹងបនេះយើងអានថារៀបអញ្ចឹងពាក្យសូរោនឹងពាក្យរៀបយើងអាចសរសេរបាន3ប្រភេទអញ្ចឹងយើងតាមដានថាតើពាក្យសូរោនឹងពាក្យរៀបទាំង3ប្រភេទនេះវាមានន័យខុសគ្នាយ៉ាងណានោះសូមតាមដានមើលនឹងការបញ្ចូលនឹងការឧទោសនៅក្នុងវីដេអូនេះទាំងអស់គ្នាបានបាទតោះចាប់ដើមដើម្បីកុំឲ្យខាត់ពេលបាទអញ្ចឹងពាក្យសូដូចនឹងរៀបរោដាក់ស្រីធំអញ្ចឹងហ្នឹងគេហៅថាស្រីធំបាទរោដាក់ស្រាអានឹងបហ្នឹងយើងអានថារៀបដែរប៉ុន្តែអាហ្នឹងគេហៅថាស្រីតូចណាបាទចឹងរោដាក់ស្រីនឹងបនេះយើងអានថារៀបថ្នាក់ពាក្យវាជាកិរិយាមានន័យថាធ្វើឲ្យមានរបៀបបាទធ្វើឲ្យមានរបៀបរៀបរយចាត់របៀបបាទចឹងធ្វើឲ្យមានរបៀបរៀបរយឬក៏ចាត់របៀបចឹងធ្វើឲ្យមានរបៀបរៀបរយយើងធ្វើអីគឺដូចជាយើងរៀបចំផ្ទះសម្បែងរៀបចំរបស់របរឬក៏វត្ថុផ្សេងផ្សេងហ្នឹងឲ្យវាមានរបៀបរៀបរយឲ្យវាមានរបៀបរៀបរយមកទៅឲ្យស្អាតបាទតោះឥឡូវយើងមើលឧទាហរណ៍ដើម្បីឲ្យកាន់តែច្បាស់បាទនេះឧទាហរណ៍រៀបចំផ្ទះសម្បែងបាទអញ្ចឹងយើងរៀបចំផ្ទះសម្បែងហ្នឹងគឺយើងរៀបចំឲ្យផ្ទះសម្បែងយើងហ្នឹងឲ្យវាមានរបៀបរបបរៀបរយកុំឲ្យរញ៉េរញ៉ៃបាទទៀតរៀបចំរបស់របរផ្សេងផ្សេងបាទអញ្ចឹងរៀបហ្នឹងគឺមានន័យថាយើងរៀបចំផ្ទះសម្បែងឬក៏រៀបចំរបស់របរឬក៏វត្ថុផ្សេងផ្សេងវត្ថុផ្សេងផ្សេងហ្នឹងឲ្យមានរបៀបរៀបរយឬក៏រៀបចំខ្លួនបាទចុងពាក្យថារៀបរយដាក់ស្រីនឹងបនេះគឺមានន័យថាចឹងណាគឺមានន័យថាធ្វើឲ្យមានរបៀបរៀបរយចាត់របៀបឧទាហរណ៍រៀបចំផ្ទះសម្បែងរៀបចំរបស់របរវត្ថុផ្សេងផ្សេងឬក៏រៀបចំខ្លួនអីចឹងបាទរៀបចំខ្លួនឲ្យស្អាតបាទឲ្យមានរបៀបមើលទៅសមរម្យបាទចឹងរៀបនឹងគឺមានន័យប៉ុណ្ណឹងតើឥឡូវយើងបន្តទៀតយើងរបៀបនឹងសូដូចរៀបនឹងមួយទៀតសរសេរដូចគ្នាតែអត្តន័យខុសគ្នាបាទអញ្ចឹងរោដាក់ស្រីនឹងបនេះថ្នាក់ពាក្យវាជាកិរិយាដូចគ្នាមានន័យថានិយាយរៀបរាប់បាទអញ្ចឹងរៀបនឹងរៀបលើនេះមានគឺថារៀបចំរបស់របរឲ្យមានរបៀបរីឯរោដាក់ស្រីនឹងបនេះថ្នាក់ពាក្យវាជាកិរិយាដូចគ្នាតែមានន័យផ្សេងគ្នាអញ្ចឹងរៀបនឹងមានន័យថានិយាយរៀបរាប់បោបាច់តាមរបៀបហូហែឬនិយាយដំណើរតាមរបៀបរឿងរ៉ាវបាទអញ្ចឹងនិយាយនឹងរៀបនឹងគឺមានន័យថាសំដៅទៅលើរៀបរាប់និយាយរៀបរាប់ឬក៏ដំណើរតាមសាច់រឿងរ៉ាវផ្សេងផ្សេងអញ្ចឹងតាមសាច់រឿងរ៉ាវផ្សេងផ្សេងឧទាហរណ៍លោកគ្រូអ្នកគ្រូរៀបរាប់ពីដំណើររឿងទុំទាវឲ្យសិស្សស្ដាប់ណ៎ចឹងឃើញទេចុងរៀបនឹងមានន័យថានិយាយរៀបរាប់បាទរៀបនឹងគឺយើងនិយាយឲ្យខ្លីស្រួលស្ដាប់គឺគេហៅថារៀបនឹងគឺសំដៅទៅលើនិយាយរៀបរាប់និយាយរៀបរាប់ពីរឿងរ៉ាវនេះរឿងរ៉ាវនោះឲ្យនរណាម្នាក់ស្ដាប់បាទចឹងលោកគ្រូអ្នកគ្រូរៀបរាប់ពីដំណើររឿងទុំទាវឲ្យសិស្សស្ដាប់បាទចុងរៀបនឹងគឺមានន័យថានិយាយរៀបរាប់នឹងហើយគឺមានន័យថានិយាយរៀបរាប់បានតោះឥឡូវបន្តទៀតយើងរៀបពាក្យសូដូចពាក្យរៀបទៀតបាទចុងរៀបនឹងយើងអាចទៅសេបាន
bảy vậy nè rô đã sẽ bò ta sẽ được kia nâng cư dương ai ta sẽ bán bảy ta sẽ được kia tặng bảy ta hết ạ này viết khóc nè và trong riêng tì bảy ní cư rô đã sẽ bò ní riêng thân ạ bị viết chia nị nị nâng cư nị nị bà đã sạp và trong riêng nâng thân ạ bị viết chia nị bà đã sạp rưu cơ dương hai tháng อานินิบาตสัพก็บ้านหรือก็ยังหาថាอายัตนิบาตสัพก็บ้านบ่าจ้องเรียบนึงนะเรียบที่ 3 นึงเรียบนึงคือมีนิถาเตียบมีนิถาเตียบเรียบให้เฮียบจิตรกกอลเตียบนึงสเตอร์นึงบ่าจ้องเรียบเตียบนึงสเตอร์นึงสเตอร์นึงหรือก็ยังหาថាสเตอร์ตายบ่า เตอร์นั้นหรือก็ยังไอ้ท่าสเตอร์ไตบ่าจ้องมีในท่าจ้องแล้วยังมือดำใบเอากันจะบ้าอย่างมือตัวหอขยมเรียบนึ่งในใจปรับเนี่ยตือหายยังไงเนี่ยจ้องเรียบนั้นคือมีในท่าเตียบเฮียบจิตนึ่งบ่าจิตรกกอลเตียบนึ่งสเตอร์นึ่งสเตอร์ไตนึ่งจ้องมีในท่านึ่งพองเตียบนึ่งสเตอร์นึ่งสเตอร์ไต บ่าจ้องอุทธรខ្ញុំរៀបនឹងនិយាយប្រាប់អ្នកទៅហើយចង់មានតែយើងរៀបនឹងនិយាយប្រាប់នរណាម្នាក់ទៅហើយយើងរៀបនឹងនិយាយប៉ុន្តែរឿងហ្នឹងគឺវាគេបាននិយាយមុនបាទមានតែខ្ញុំរៀបនឹងនិយាយខ្ញុំរៀបនឹងនិយាយប៉ុន្តែអត់បាននិយាយសោះចង់មានតែអញ្ចឹងខ្ញុំរៀបនឹងនិយាយប្រាប់អ្នកទៅហើយប៉ុន្តែមុននឹង រៀបនឹងនិយាយហ្នឹងតែអត់បាននិយាយប្រាប់គឺហេតុមានគេនិយាយប្រាប់មុនក៏ដូចជាហេតុការហ្នឹងវាកើតមុននឹងយើងនិយាយមកហ្នឹងមុននឹងយើងនិយាយប្រាប់ហ្នឹងអាហ្នឹងហើយគេហៅថារៀបហ្នឹងគឺមានន័យថាចឹងណារៀបហ្នឹងមានថាវាចង់បង្ហាញពីសម្ដីដែលយើងរៀបនឹងនិយាយទៅកាន់នរណាម្នាក់ឬក៏រៀបនឹងនិយាយប្រាប់ទៅនរណាម្នាក់ហ្នឹងបាទចង់រៀបនឹងមានន័យថាចឹងណា ហើយអតិស្រ័យដែរគឺកន្លែងឧទ្ធរខាងក្រោមនេះវារៀងបាំងជើងខាងក្រោមបន្តិចណាដោយសារថតទៅវារៀងបាំងជើងបន្តិចបាទតឡើយយើងបន្តទៀតដើម្បីកុំឲ្យខាតពេលយើងចូលដល់រៀបមួយទៀតយើងសរសេរខុសគ្នានៃវាក៏ខុសគ្នាសូរដូចគ្នាតែនៃខុសគ្នា ពេលខ្លះទៅសេដូចគ្នាប៉ុន្តែនៃវាក៏ខុសគ្នាដែរវាមានទៅសេដូចគ្នាផងទៅសេដូចគ្នានៃខុសគ្នាហើយនឹងទៅសេខុសគ្នាទៅសេខុសគ្នាតែសូរសម្លេងដូចគ្នាដដែលតែនៃក៏ខុសគ្នាដែរតបបន្តទៀតបាទនេះរៀបរោដាក់ស្រីតូចនេះចុងស្រាអានឹង ស្រាកណាវានៅជាមួយជួយអ្នកពួកអូវាដោសម្លេងទៅជាស្រីស្បន្តែគេហ្នឹងគេហៅថាស្រីតូចចង់រោដាក់ស្រីហ្នឹងបនេះយើងហៅថារៀបថ្នាក់ពាក្យវាជាគុណនាមមានន័យថាដែលមិនរដាប់រដប់បាទដែលមិនរដាប់រដប់អញ្ចឹងដែលមិនរដាប់រដប់ហ្នឹងមានន័យថាម៉េចដែលមិនរដាប់រដប់មានន័យថាវាមិនរលាក់វាមិនកលុក វាមិនរអាក់រអួលអាហ្នឹងគេថារដាប់រដប់ដែលអត់ប៉ោងមានន័យថាវារដាប់រដប់ហ្នឹងមានថាវាអត់ប៉ោងវាអត់រលាក់វាអត់កលុកអីទេវាស្មើអត់ផតអត់ផតហើយអត់អីអត់ខ្ពស់ទាបទេរដាប់រដប់ហ្នឹងអញ្ចឹងដើម្បីឲ្យកាន់ច្បាស់យ៉ាងមើលឧទ្ធរណ៍ឧទ្ធរណ៍ដីរៀបស្មើបាទ ចឹងកណាដីរៀបស្មើគឺដីហ្នឹងគឺវាមិនរដាប់រដប់ទេដីរៀបស្មើហ្នឹងថាដីហ្នឹងគឺរៀបស្មើថេងរៀបស្មើថេងហ្នឹងមានថាវាអត់រដាប់រដប់អត់មានប៉ោងអត់មានផតអត់មានខ្ពស់ទាបអត់មានប៉ោងអត់មានផតអត់មានខ្ពស់ទាបទេអាហ្នឹងហើយគេហៅថាដីរៀបស្មើចឹងរៀបហ្នឹងគឺសំដៅទៅលើរៀបស្មើរៀបថេងបាទចឹងបន្ទាប់ពីដីរៀបស្មើហើយឯទៀត ឬផ្លូវរៀបស្មើបាទចុងរៀបយើងអាចទៅសេបាន 4 ណា 4 របៀប
បាទបួនហើយបន្តិចទៀតយើងមានរៀបមួយទៀតគឺរោស្រីមនឹងពោណទុនខិតមួយទៀតបាទចង់រៀបរោដាក់ស្រីតូចនេះយើងអាចមានន័យថាចឹងមានន័យថាដែលមិនរដាប់រដប់ដែលអត់ប៉ោងដែលអត់ថតដែលអត់ខ្ពស់ទៀតមានន័យថាវាអត់ខ្ពស់ទៀតវាអត់ប៉ោងវាអត់មានកលុកកលៈវាអត់រដាប់រដប់ទេវាស្មើហ្មងអញ្ចឹងមានថាដៃរៀបស្មើផ្លូវរៀបស្មើ បានតឡូវយើងបន្តទៀតរៀបមួយទៀតគឺរោដាក់ស្រីនឹងពោណទុនខិតអញ្ចឹងរោដាក់ស្រីនឹងពោណទុនខិតនេះថ្នាក់ពាក្យវិជំនាមមានន័យថាឈ្មោះរបស់ព្រះក្រុងអធិស្រ័យឈ្មោះរបស់បាទទុស្កាន់អញ្ចឹងរោដាក់ស្រីនឹងពោណរបាទនេះអរ ទុនខិតនេះគឺមានន័យថាជាឈ្មោះរបស់ព្រះបាទទូស្កាន់បាទជាឈ្មោះរបស់ព្រះបាទទូស្កាន់ឬទូសមុខបាទប៉ុន្តែរៀបរោរាស្រីនឹងពោណទុនខិតនេះគឺជាឈ្មោះរបស់ព្រះបាទទូស្កាន់ហើយឬជាទូសមុខនេះហើយប៉ុន្តែរៀបនឹងគឺរៀបនឹងគឺវាច្រើនច្រើន គេច្រើនហៅនៅក្នុងរឿងរាមកេរ្តិ៍គេច្រើនប្រើនៅក្នុងរឿងរាមកេរ្តិ៍គេច្រើនប្រើពាក្យរៀបរោរីរីពោណទុនខិតហ្នឹងគេច្រើនប្រើនៅក្នុងរឿងរាមកេរ្តិ៍គេច្រើនប្រើនៅក្នុងរឿងរាមកេរ្តិ៍ហើយគេច្រើនហៅថាក្រុងរាពណ៍ក្រុងរាពណ៍មានន័យថាគឺជាក្រុងរបស់គឺជាក្រុងរបស់ហើយ របស់ព្រះបាទទូស្កាន់ក្រុងរៀបក្រុងរៀបនេះថាគឺជាឈ្មោះគឺជាឈ្មោះរបស់ព្រះបាទទូស្កាន់ដែលគេហៅថាហើយក្រុងរៀបនឹងគឺគេច្រើនតែហៅនៅក្នុងរឿងអីនៅក្នុងរឿងរាមកេរ្តិ៍បាទអញ្ចឹងនៅក្នុងរឿងរាមកេរ្តិ៍នឹងគឺគេច្រើនតែហៅថាក្រុងរៀបក្រុងរៀបនឹងគឺជាឈ្មោះរបស់ព្រះបាទទូស្កាន់នៅក្នុងរឿងរាមកេរ្តិ៍ គេច្រើនដល់អូស្ដេចក្រុងរៀបមកហើយបាទស្ដេចក្រុងរៀបបានគ្រប់អញ្ជើញមកហើយបាទចឹងមានន័យថាស្ដេចក្រុងរៀបបានមកហើយមានន័យថាស្ដេចក្រុងរៀបមានន័យថាគឺជាឈ្មោះរបស់ព្រះបាទទូស្កាន់នៅក្នុងរឿងរាមកេរ្តិ៍បាទចឹងគេច្រើនហៅថាក្រុងរៀបចឹងរៀបនឹងរ រយរីពោណទុនខិតនឹងបាទអញ្ចឹងពាក្យសូដូចនិងពាក្យរៀបនឹងគឺមានតែប៉ុណ្្នឹងទេហើយបើខ្វះខាតក៏ដូចជាការបញ្យល់ទៅមិនក្បោះក្បាយត្រង់ណាសូមអធិស្ឋៃសូមអធិស្ឋៃដល់ពុកម៉ែបងប្អូនទាំងអស់គ្នាផងដែរបាទបាទហើយអញ្ចឹង វីដេអូនេះក៏ដល់ទីបញ្ចប់ហើយហើយអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយនិងសិស្សានុសិស្សទាំងអស់ដែលបានតាមដាននឹងមើលវីដេអូឆាណែលមួយនេះហើយកុំភ្លេចជួយចុច like share ដល់គ្រប់ត្រួតនឹងពេញចិត្តហើយនឹងជួយចុច subscribe ហើយនឹងរូបកណ្ដឹងខាងក្រោមវីដេអូមួយនេះដើម្បីទទួលបានវីដេអូមេរៀនពាក្យសូដូចថ្មីៗបន្តបន្តទៀតបាទសូមអរគុណបាទ